អីអី ដល់ម៉ោងបើហើយចិត្តដល់ម៉ោងចិត្តដល់ម៉ោងឡើងតុកហើយបាទបើសង្ឃឹមអូបើសង្ឃឹមលេងសុបផងអីផង បងបង ចុំលោកគ្រូឡើងដែរគ្រូគ្រូគ្រូឡើងដែរ អេស្អី នៅស្រុកខ្មែរធម្មតាយើងហូបបាយស្រូបចានទេ បាទ គេមានទឹកស៊ុបបញ្ញាណា បាទ តែនេះទឹកស៊ុបបាក់ផ្ទះ អូបាទបើកម្លាំងចាប់អារម្មណ៍មកមកឌឺមកសាមិញមានតែដៃគូអ្នកក្រៀកមួយឯង បាទនេះអឺ មើលមើលអ្នករៀកមើលស្រួលស្រួលតិចមើលបាទបាទហូបចុះហូបចុះកន្លះកយើងហូបចុះទុកចិត្តលើគ្រូបិទខាំគ្រូគូហ្នឹងណា បាទទុកចិត្តណា បាទមិនដែរបងប្អូនរសជាតិហុចមិនសិនមិញយើងសាច់អាំងថ្ងៃនេះយើងមកស៊ុបដល់ហ្មងឯងជុំខំជះក្លិនមកខ្ញុំឈ្ងុយបាត់ហើយនេះបាទកម្លាំងកាហែងអីស្នាក់នៅគេងអីអត់អីណាបងប្អូនហុច OK ចិត្តដល់ម៉ោងហើយយើងប្រហែលជាបងប្អូននៅសួរថាម៉ោងប៉ុន្មានម៉ោងម៉ោងគឺវាយម៉ោង1នៅកូរ៉េត្រូវនៅម៉ោង11ថ្ងៃត្រង់នៅខ្មែរបាទដោយសារមួយរយៈនេះពេលកីឡាករយើងមកវាយនៅក្រៅប្រទេសភាគច្រើនគាត់វាយដាច់យប់ហ៎ម៉ោង1យប់អីចឹងនេះអត់ទេបងប្អូនណាគឺវាយអឺថ្ងៃទេបងប្អូនបាទនៅនៅកូរ៉េគឺម៉ោង11ជាស្រ័យបាទនៅកូរ៉េគឺម៉ោង1បាទម៉ោង1រសៀលហើយនៅខ្មែរគឺម៉ោង11ថ្ងៃត្រង់បាទម៉ោងបាយយើងណាបងប្អូនបាទពលគឺខ្វះប្រមាណឥឡូវខ្ញុំមើលម៉ោងឲ្យនេះឥឡូវយើងម៉ោង10 11 12 3ម៉ោងទៀតបាទ3ម៉ោងទៀតប្រកួតហើយនិយាយចេះតែម្ដងបាទ3ម៉ោងទៀតឥឡូវយើងម៉ោង10បាទគូដំបូងគឺដូចជារាជសីបាទរាជសីពាក់មួកខ្មៅនេះបាទចាស់ខ្សែក្រវ៉ាត់ ISKA ឡើងពេញបបហើយ ឥឡូវថ្ងៃនេះយើងដាក់ស៊ុបអូសំណងនៅសល់ពេជ្រសម្បត្តិណាគីឡូបងប្អូនថាមិនអត់ឃើញពេជ្រសម្បត្តិមកតាមក្រោយបាទពេជ្រសម្បត្តិគាត់មកមួយបងប្អូនគាត់ដែរមិញអញ្ចឹងយើងជុំគ្នានេះបាទបាទអរគុណបងបាទប៉ុណ្្នឹងសិនបងប្អូនអរគុណច្រើនបាទនេះនេះបងប្អូនបាទដល់វេនខ្ញុំម្ដងដល់វេនខ្ញុំម្ដងបាទអរគុណបងបាយបាយនេះគឺបាយខ្មែរយើងបាទបាទសួរបងបង បងបាយបង ញ៉ាំញ៉ាំអូនអ្នកអ្នកចាននេះគឺឆ្អែតដល់ល្ងាចតែម្ដងបាទ ដល់នេះ បើថាអត់កម្លាំងវាយហ៎បាទឆ្ងាញ់ខ្លាំងនោះគឺទឹកស៊ុបនឹងតែម្ដងបាទហត់ក្តៅក្តៅនេះនេះពងអាជាក់គឺបងប្អូនខ្មែរយើងវាយថ្ងៃហ្នឹងបងវាយថ្ងៃហ្នឹងបងវាយថ្ងៃហ្នឹងថ្ងៃហ្នឹងបងមួយបាទអូទឹកជ្រលក់បាទមិញហត់មិញគឺរសជាតិឆ្ងាញ់តែម្ដងបាទនេះគឺហាងខ្មែរយើងបាទផារ៉ាន់ម្ហូបខ្មែរបងប្អូននេះមួយ បាទយើងគ្រប់គ្រងខ្មែរយើង